គុណាទៀនជាប្រកដីក្នុងជីវិតប្រចាំថ្ងៃគុណម្ចាស់ក៏មាននាមរូបខ្ញុំកណាខ្ញុំបាទក៏មានអាញាតិញោមបងប្អូនលោកគ្រូបងក៏មាននាមរូបនឹងគ្រប់គ្នាអញ្ចឹងហើយនាមរូបនឹងមានខ្វះអីទេប្រកដីក្នុងជីវិតប្រចាំថ្ងៃអត់ខ្វះអីទេណាទៀនដែលថាមិនខ្វះអីហ្នឹងត្រង់សេចក្តីដែលថាគ្រប់គ្រាន់ដោយបច្ច័យទើបនាមរូបនឹងកើតឡើងទាំងដែលនាមរូបនឹងកើតឡើងគ្រប់គ្រាន់ទៅតាមបច្ច័យនឹងមិនខ្វះមិនខុសអំពីហេតុបច្ច័យនាមរូបដែលកើតឡើងនឹងអញ្ចឹងចុះបើនាមរូបដែលកើតឡើងគ្រប់គ្រាគ្រប់ពេលវេលានឹងឯងគឺថាគ្រប់គ្រាន់ក្នុងការកើតឡើងអញ្ចឹងតើនាមរូបនឹងខ្វះអីក្នុងនាមរូបអត់មានខ្វះទេទៀតអត់នឹងហើយក្នុងការដែលរលត់ទៅវិញក៏គ្រប់គ្រាន់ក្នុងការរលត់ទៅវិញដោយសេចក្តីថាអត់មានសល់នៅនាមធัวណាខ្លះឬរូបធัวណាខ្លះដែលមិនរលត់ទេគឺត្រូវរលត់ទៅវិញទាំងអស់ហ្នឹងរលត់ទៅវិញទាំងអស់ដូច្នេះក្នុងការកើតឡើងក៏ល្មមគ្រប់គ្រាន់ក្នុងការកើតទាំងការរលត់ទៅវិញក៏ពុំមានសេះសល់ហេតុអីបានជាត្រូវមានតណ្ហាអានេះបញ្ញាឃើញហ៎នៅបដិបត្តិទៅឃើញណាទាំងឃើញថាតណ្ហានោះគឺកើតមកពីអវិជ្ជាអវិជ្ជានឹងស្អីអវិជ្ជានឹងគឺការមិនដឹងអីគឺមិនដឹងនាមរូបនឹងគ្រប់អត់ដឹងថានាមរូបនឹងឯងល្មមអត់ដឹងថានាមរូបនឹងឯងសមរម្យគ្រប់គ្រាន់មិនដឹងថានាមរូបនឹងឯងកើតឡើងដោយហេតុបច្ច័យបណ្ណាហើយក៏រមែងវិញ្ញាណបាត់ទៅប៉ុណ្ណឹងពុំមានសេះសល់អីនឹងយ៉ាងណាពុំបានឃើញការកើតនិងការវិនាសទៅនៃនាមរូបការដែលមិនដឹកនឹងក៏នាំឲ្យមានតណ្ហាគឺសេចក្តីត្រូវការសេចក្តីប្រាថ្នាហើយតណ្ហាដែលកើតឡើងនឹងគឺកើតក្នុងនាមរូបនឹងណាវាមិនមែនកើតក្នុងសត្វបកុលដាទេគុណចាស់ទៀនញាតិញោមដែលតណ្ហាកើតវាមានកើតក្នុងសត្វបកុលដាទៀតព្រោះសត្វបកុលមានរូបធម៌និងនាមធម៌ហ្នឹងវាមិនមែនថាសត្វបកុលហ្នឹងមានសភាវៈអីដតីផ្សេងពីរូបធម៌នាមធម៌នឹងទៀតឯណាមិនអញ្ចឹងទេណោះនឹងអញ្ចឹងឯតណ្ហាដែលកើតនៅក្នុងនាមរូបនឹងហើយនឹងអាស្រ័យនៅក្នុងនាមរូបឬខណ្ឌបញ្ញកៈនឹងហើយតណ្ហាដែលកើតឡើងនឹងអញ្ចឹងហើយបើសិនជាបានដឹងច្បាស់នាមរូបដោយវិជាកើតឡើងតណ្ហាមានមកពីដាបានអាហ្នឹងឯងឃើញណាទៀតរឿងញាណៈគឺបញ្ញាឃើញតណ្ហាប្រកដីគឺកើតមានព្រោះសេចក្តីមិនដឹងនាមរូបគឺអវិជ្ជានឹងអញ្ចឹងហើយដល់តែមានតណ្ហាត្រូវការសម្រាប់នាមរូបនឹងដោយការប្រកាន់ថាជាយើងជាខ្លួនយើងខ្វះនេះជាយើងជាខ្លួនយើងខ្វះនោះអាហ្នឹងវាខុសពីសេចក្តីពិតនៃនាមរូបហ៎នាមរូបមានខ្វះអីទេក្នុងការកើតឡើងទៀតមានខ្វះអីប៉ិនចង់ស្អកទេនឹងប៉ុន្តែដល់ទៅដឹងថានាមរូបនឹងជាយើងជាខ្លួនយើងវាបិទបាំងដល់ហេតុបច្ច័យដែលនាំឲ្យនាមរូបកើតវាបិទបាំងដល់បរមត្ថសច្ចៈនៃរូបធម៌និងនាមធម៌ដល់អញ្ចឹងទៅវាមានសេចក្តីត្រូវការវាមានសេចក្តីប្រាថ្នានៅរបស់ផ្សេងផ្សេងដើម្បីឲ្យខ្លួនឯងនឹងបានមកអានឹងវាកើតមកពីការមិនដឹងនាមរូបនឹងអញ្ចឹងតណ្ហានឹងក៏មានការកើតឡើងដោយណាចមានអវិជ្ជាដែលមិនដឹកនឹងតាមរយៈនៃវេទនាជាបតតឋានទៅសោយអារម្មណ៍យ៉ាងណាឆ្ងាញ់ពិសាក៏ស្វែងរកនៅអារម្មណ៍នោះដើម្បីសោយទៅហ្នឹងទៅតាមវេទនានឹងជាបតតឋានជាហេតុចិត្ត
តណ្ហាកើតមានព្រោះអវិជ្ជាជាបច្ច័យមានវេទនាជាបតដ្ឋាហ្នឹងអញ្ចឹងតណ្ហាកើតអញ្ចឹងបើអវិជ្ជាមិនមានទេជាច្បាស់ក្នុងនាមរូបហ្នឹងកាលណាបើជាច្បាស់ក្នុងនាមរូបហ្នឹងអញ្ចឹងទៅហើយណាទៀតនឹងនាមរូបកើតឡើងជាប្រកដីដោយសេចក្តីថាពុំមានខ្វះនឹងហើយសំបីនៅក្នុងការហួងហែងស្វែងរករបស់ដតីយកមកដាក់បន្ថែមយកមកបើជំនួសអីនឹងយ៉ាងណាក៏នាមរូបនឹងនៅក្នុងការរត់ទៅវិញទាំងអស់ពុំអាចដើម្បីនឹងថាទៅស្វែងរកមកបំពេញកន្លែងណាដាក់កន្លែងណាថែមកន្លែងណាហើយនាមរូបនឹងមិនរត់ទៅគឺពុំមែនឡើយណាបញ្ញាដែលដឹងអញ្ចឹងដែលចែកដាច់ទាំងចែកដាច់អំពីសេចក្តីត្រូវការប្រាថ្នាដោយអំណាចតណ្ហានឹងមកជាការគ្រប់គ្រាន់មកជាការគ្រប់គ្រាន់តាំងនៅដោយសេចក្តីស្ងប់ក្នុងបញ្ញាដែលឃើញការកើតនិងការរលត់នៃនាមរូបបញ្ញាល្អឥតណាស់ទាំងមានជម្រៅនៅក្នុងជីវិតប្រចាំថ្ងៃជាច្បាស់ម៉ត់ចិត្តប្រកបវិជ្ជានឹងអញ្ចឹងទៅបានដឹងណាបានដឹងថាកាលណាបើមានតណ្ហាហើយសត្វលោកតែងធ្វើកម្មហើយនឹងសត្វលោកតែងធ្វើនៅអំពើកម្មអំពើកម្មធ្វើធ្វើអីបើមិនធ្វើធ្វើមិនបានមកអំពីមានសេចក្តីប្រាថ្នាត្រូវការចង់បានតែត្រូវតែធ្វើដើម្បីឲ្យបានកម្មនឹងកើតពីតណ្ហាហ្នឹងអញ្ចឹងកុំឲ្យយើងចេះតែចេះអំពីរឿងធ្វើកម្មហ្នឹងថាអំពើកម្មហ្នឹងគឺការដែលកាន់ដំបងយកទៅវាយគោក្បីឆ្កែឆ្មាមកដំបងម៉ាំងអញ្ចឹងទៅអាហ្នឹងកម្មកម្មនៅត្រង់វាយហ្នឹងអត់មែនទេទាំងកម្មមិនមែននៅត្រង់កាន់ដំបងទៅវាយទេកម្មល្អិតល្អន់ណាស់ទាំងជាមនោសញ្ចេតនាគឺជាការតាំងចិត្តធ្វើព្រមជាមួយគ្នានឹងការកើតឡើងនៃចិត្តគឺប្រព្រឹត្តទៅដោយកាយកម្មក្តីវចីកម្មក្តីមនោកម្មក្តីគឺចេតនាកម្មនឹងជានាមធម៌សុទ្ធណាប្រព្រឹត្តទៅជាមនោសញ្ចេតនាកើតមានដោយណាចតណ្ហាជាបច្ច័យដោយសេចក្តីថាបើមានការត្រូវការប្រាថ្នាខ្វាយខ្វល់រវល់ហួងហែងនាមរូបហើយសកម្មភាពដើម្បីហួងហែងនាមរូបសកម្មភាពដើម្បីត្រូវការប្រាថ្នាឲ្យបានយកមកឲ្យនាមរូបព្រោះតែប្រកម្មនាមរូបថាជាអញថាជាខ្លួនអញហ្នឹងរឿងអីដែលកម្មកើតមិនបាននោះទេអាហ្នឹងដែលត្រូវឃើញកម្មកើតឃើញអញ្ចឹងមិនមែនយើងគ្រាន់តែដឹងកម្មហ្នឹងគឺថាទៅវាយសត្វទៅហើយសម្ដែងធัวទៅអញ្ចឹងទៅគឺកម្មហើយបន់ហើយចុះដែលព្រះសម្មាសម្ពុទ្ធព្រះសម្ដែងធัวដែរជាបន់ដែរទេព្រះសម្មាសម្ពុទ្ធសម្ដែងធัวជាបន់ដែរទេអត់មែនជាបន់ទេពីព្រោះអីពីព្រោះព្រះសម្មាសម្ពុទ្ធអស់តណ្ហាហើយកំចាត់បង់នៅបាបនិងបន់អស់ហើយអានេះដែលចង់សម្ដែងឲ្យឃើញថាបើយើងចេះនៅក្នុងរឿងកម្មសាលសាអានេះយើងយល់ថាសំបីព្រះអរហន្តគឺលោកធ្វើបន់ដែរព្រះលោកសម្ដែងធម៌ព្រះលោកស្ដាប់ធម៌ព្រះលោកធ្វើទាននឹងអញ្ចឹងអញ្ចឹងដូច្នេះព្រះអរហន្តធ្វើបន់ទេធ្វើកុសលទេដែលយើងរៀនតាមគម្ពីរក្បួនច្បាប់មកយើងដឹងថាព្រះអរហន្តលោកអស់នៅកុសលកម្មនិងអកុសលកម្មហើយកម្មលោកមានតែជាកម្មអីទៀតកម្មលោកមានណាគឺជាកិរិយាចូលនៅក្នុងអព្យាកតកម្មមែនទេទៀតកិរិយាជាអព្យាកតណោះទៀតនឹងអត់មានជាកុសលនិងអកុសលទេហើយយើងធ្វើម៉េចដឹងទៀតដឹងថាព្រះអរហន្តនឹងលោកអត់មានកុសលកម្មធ្វើម៉េចដឹង
តោះតែមានវិបស្សនាញាណខ្លួនឯងទៀតបានដឹងហ្នឹងមិនមែនសើសើទេរឿងកម្មហ្នឹងបើតោះតែយើងមានការអប់រំបញ្ញាទៅបានដឹងថាបើមិនមានតណ្ហាហើយតើសកម្មភាពដើម្បីហួងហែកនាមរូបសកម្មភាពដើម្បីត្រូវការប្រាថ្នាអ្វីអ្វីយកមកឲ្យនាមរូបហ្នឹងមានមកពីណាបើតណ្ហាមិនមានហើយនោះអាហ្នឹងបានជាក់ច្បាស់ថាព្រះអរហន្តខីណាស្រាប់តែលោកអស់តណ្ហាហ្នឹងលោកពុំធ្វើនៅសកម្មភាពជាបុណ្យឬជាបាបទៀតឡើយសកម្មភាពរបស់លោកហ្នឹងគឺថាជាអព្យាក្រឹតព្រោះប្រតិចារតណ្ហាហ្នឹងដែលដឹងរឿងកម្មហ្នឹងដឹងចឹងដឹងអំពីការកើតឡើងនៃកម្មហើយអត់មាននៅក្នុងសេចក្តីប្រកាន់ថាខ្លួនយើងជាអ្នកធ្វើកម្មអត់មានចំណូលចូលចិត្តជាក់ច្បាស់យល់ថាខ្លួនយើងឯណាដើម្បីនឹងថាជាអ្នកធ្វើកម្មក្រៅអំពីបញ្ញាដែលបានឃើញច្បាស់ថាកម្មដែលជាកុសលកម្មនិងអកុសលកម្មដែលជាកម្មវត្តដាក់នឹងកើតមានហ្នឹងគឺក្រៅពីតណ្ហាជាបច្ច័យហ្នឹងតើកម្មហ្នឹងកើតដោយសារអីតែរឿងចឹងឯងដែលដឹងចឹងណាទានបកណាគុណម្ចាស់រឿងបញ្ញាជាច្បាស់ធัวអាកំបាំងធัวដែលមានជ្រើជ្រៅអាចឃើញបានអាចជាច្បាស់បានចឹងហើយដល់តែចឹងទៅគុណម្ចាស់ញាតិញោមអាចដើម្បីឃើញផលវិបាករបស់កម្មដែលកើតឡើងនឹងយ៉ាងណាយ៉ាងណាអាចឃើញអាចជ្រាបដឹងប្រហែលឬគ្នានឹងគុណចាស់ញាតិញោមឃើញដើមស្វាយនឹងដឹងថាមុខទៅមានគ្រាប់ស្វាយជាពូជឃើញដើមដូងនឹងមុខទៅមានផ្លែដូងជាពូជឃើញដើមខ្នុលមុខទៅមានគ្រាប់ខ្នុលជាពូជឃើញល្មុតឃើញដើមឈើអីអីនឹងក៏ដឹងដល់ពូជនៃដើមឈើនោះយ៉ាងណាកណាទៅគុណម្ចាស់ឃើញផលនៃធัวដែលកើតឡើងគឺមិនសង្ស័យមិនងឿងឆ្ងល់នៅក្នុងហេតុដែលនាំឲ្យកើតផលគឺនាមរូបក្នុងបច្ចុប្បន្ននេះក៏ដូចជាអនាគតគុណចាស់ញាតិញោមមិនងឿងឆ្ងល់មិនសង្ស័យក្នុងការកើតឡើងនៅសង្ខារធัวទាំងឡាយឡើយគឺបានជ្រាបបានដឹងច្បាស់ថាក្នុងការដែលមានភពកំណើតថ្មីថោកទាបឬបណិតយ៉ាងណាយ៉ាងណីគឺដោយអាស្រ័យកម្មបែងចែកទាំងអស់នឹងចឹងពីប្រុសជាតិកំណើតមនុស្សឬទេវតាឬថាអបាយភូមិហ្នឹងគឺវាមានពូជនៅក្នុងអំពើកម្មដែលបានធ្វើនឹងឯងអំពើកម្មដែលប្រតិទៅដើម្បីនរកប្រែតេឆានអសុរកាយមានទាំងអស់អំពើកម្មដែលប្រតិទៅដើម្បីមនុស្សទេវតាប្រអិនប្រព្រំយ៉ាងណាគឺមានទាំងអស់នៅក្នុងកម្មហ្នឹងបើកម្មជាពូជអញ្ចឹងផលនឹងកើតមកពីណាក្រៅពីកម្មបានហើយកណាតគុណម្ចាស់ដែលមានវិបស្សនារួមមើលចុះក្រៅពីកម្មជាពូជតើអបាយភូមិកើតមកពីអីកើតមនុស្សកើតមកពីណាទេវតាប្រអិនប្រព្រំកើតមកពីណាបើមិនមានកម្មជាពូជទេនោះរឿងនោះមិនមែនយើងចេតថាតាមណានាទេទៀតនឹងសំបីតែព្រះសម្មាសម្ពុទ្ធក៏យើងមិនចេះចេតថាតាមដែរចំពោះការដែលបកណាគុណម្ចាស់មានវិបស្សនាគឺមានញាណឃើញច្បាស់ដោយខ្លួនឯងហើយដល់តែជាក់ច្បាស់ទៅក៏ជ្រះថ្លាក្នុងគុណនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាសពញ្ញូពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅសច្ចធម៌ពិតប្រាកដមែនចឹងនឹងដូច្នេះនៅក្នុងការដែលបកណាគុណម្ចាស់នោះអាចដើម្បីរួចអំពីអុឆេតៈទិដ្ឋិដែលយល់ឃើញថាមានសត្វនឹងស្លាប់ទៅសូន្យអត់កើតទៀតអានឹងអត់មានអត់មានថានឹងឃើញមានសត្វប្រគល់ណាស្លាប់ទៅសូន្យពុំកើតទៀតទេប៉ុន្តែឃើញអំពីលោកសមុទ្រយ៉ាងណាឃើញការកើតឡើងនៃលោកឃើញដូចតែរៀបរាប់បាញ់មិញចឹងឃើញមានអវិជ្ជាដែលមិនដឹងនាមរូបចឹងទៅនាំឲ្យមានតណ្ហាមានសេចក្តីប្រាថ្នាមានការប្រកាន់
នៅនាមរូបរួចទៅក៏មានការហួងហែងនាមរូបថាយើងថាខ្លួនយើងទៅក៏ធ្វើនៅអំពើទាំងឡាយផ្សេងផ្សេងនឹងថោកផលឡើងក៏ក្រឹបក៏ក្រែងឡើងញាប់ញួរឡើងនៅអំពើកម្មដែលហួងហែងនាមរូបខ្លួនឯងហ្នឹងអញ្ចឹងដូច្នេះការដែលឃើញកម្មកើតឡើងយ៉ាងហ្នឹងហើយក៏ឃើញអបាយភូមិនៅក្នុងកម្មហ្នឹងមនុស្សនៅក្នុងកម្មហ្នឹងទេវតានៅក្នុងកម្មហ្នឹងប្រអិនប្រព្រំនៅក្នុងកម្មហ្នឹងសត្វលោកក្នុងភពតូចភពធំនៅក្នុងកម្មហ្នឹងដូច្នេះកម្មនេះឯងឈ្មោះថាជាកម្មភពទាំងនឹងឃើញដោយបញ្ញាច្បាស់អញ្ចឹងហើយនឹងថាសត្វបកុលហ្នឹងបើមិនស្លាប់ទៅសូន្យអញ្ចឹងទេអាហ្នឹងគឺមកតែស្លាប់ទៅកើតទៀតហ្នឹងកណ្ដាលគុណម្ចាស់អាចតែម្ដីមានការយល់ឃើញប្រកាន់ថាអាត្មាអញស្លាប់ទៅមកតែត្រូវកើតទៀតយ៉ាងណាដូចជាភ័យផងដែលស្លាប់ទៅបាបដល់ភ័យថាតិចទៅអបាយភូមិទៅនៅពេលជិតស្លាប់ហ្នឹងវងវែងអីទៅយ៉ាងណាក៏មិនដឹងហើយអាហ្នឹងធ្លាប់ដឹងមកអ្នកខ្លះធ្វើបន់សន្ធឹកសន្ធប់ដែរប៉ុន្តែដោយអំណាចថាបាបដែលជាប់ជាឧបនិស្ស័យដែលសន្សំពីដើមមកស្រាប់តែនៅពេលជិតស្លាប់ហ្នឹងវងវែងវងវែងឲ្យពុទ្ធោទៅនិយាយថាពុទ្ធោមកគីឡូ8ខាំអញ្ចឹងវងវែងនៅពេលចិត្តស្លាប់ហ្នឹងមកពីការមុតហ្នឹងខ្លប់លក់អីអីឲ្យគេហ្នឹងបំបត្តិភ្នែកជីងជីងគេគេទិញ1គីឡូថ្លឹងឲ្យគេតែ8ខាំតែអញ្ចឹងគឺជំនាញក្នុងរឿងថ្លឹងអញ្ចឹងដល់អញ្ចឹងគេជាប់មកស្រាប់តែដល់តែពេលចិត្តស្លាប់គឺថាវាឃើញនៅអំពើដែលស្លាប់បានធ្វើហ្នឹងជាក់ច្បាស់នឹងចឹងហើយវាជាប់អញដឹងតែ1គីឡូ8ខាំណ៎ណាឲ្យពុទ្ធោគឺ1គីឡូ8ខាំហ្នឹងចឹងហើយអ្នកខ្លះក៏នៅពេលចិត្តស្លាប់ហ្នឹងក៏ស្រាប់តែនឹកឃើញរឿងជលលលក់តិលលក់ហើយក៏រងាវជាសម្លេងសត្វរលក់ឡើងនៅពេលចិត្តស្លាប់អីហើយដឹងថាអ្នកហ្នឹងធ្វើបន់ច្រើនប៉ុន្តែបាបកម្មដែលគាត់ធ្វើឲ្យពីណាមកគឺថាមានអញ្ចឹងរឿងហ្នឹងនឹកឃើញខ្លួនឯងដែលធ្លាប់អញ្ចឹងដែរវាភ័យខ្លាចទៅអបាយភូមិហ្នឹងរឿងហ្នឹងវាអាស្រ័យសាសតតចិត្តតែយល់ឃើញថាខ្លួនហ្នឹងស្លាប់ទៅហ្នឹងមកទៅកើតទៀតហើយហ្នឹងជាការយល់ខុសទេណាទាំងជាការយល់ខុសទេប៉ុន្តែការយល់ខុសនេះអាចមិនរារាំងនៅទេវលោកសកតិឋានសួគ៌ទេមិនរារាំងទេព្រោះកណ្ដាលគុណចាស់អាចបំពេញបុណ្យកុសលដើម្បីសកតិភពបានហើយអាចដើម្បីបរិសន្ធិក្នុងសកតិភពនាំយកទិដ្ឋិនឹងទៅជាមួយអាចបានពីព្រោះអីពីព្រោះកុសលកម្មនឹងឯងអាចដើម្បីជាបច្ច័យនាំឲ្យបរិសន្ធិក្នុងសកតិភពទេវលោកបានហ្នឹងដោយអំណាចការដែលយល់ឃើញថាខ្លួនស្លាប់ទៅកើតទៀតហ្នឹងណាទៀតការយល់នឹងវាជាអកុសលហើយប៉ុន្តែមិនមែនរារាំងសកតិភពឋានសួគ៌ទេមិនរារាំងទេវាជាអកុសលតែវាអញ្ចឹងទៅហ្នឹងប៉ុន្តែដល់ទៅពេលចិត្តស្លាប់វាអាចមានកុសលកម្មជាបច្ច័យនាំឲ្យទៅកើតសកតិភពជាមនុស្សឬជាទេវតាបានប៉ុន្តែមិនមានដំណើរទៅកាន់ព្រះនិព្វានព្រោះតែអាស្រ័យសាសតៈទិដ្ឋិអាចមានដំណើរទៅព្រះនិព្វានកើតទេទៀតពីព្រោះដល់ទៅពេលចិត្តស្លាប់ក្តីមុនពេលចិត្តស្លាប់ក្តីយល់ឃើញថាមានខ្លួនស្លាប់ទៅនឹងទៅកើតទៀតគឺជាអ្នកស្វែងរកភពដោយអំណាច
សតតតិដ្ឋិនឹងយ៉ាងណាខំប្រឹងធ្វើនៅអំពើកម្មដើម្បីសុគតិភពទេវលោកហើយដល់ទៅពេលក្រោយអំពីឆ្លាប់ទៅទៅកម្មអបាយភូមិក្តីមនុស្សទេវតាក្តីប្រអិនប្រព្រំក្តីគឺនាំយកតិដ្ឋិនឹងទៅជាមួយទៀតដល់អញ្ចឹងទៅគឺថាខ្លួនអញនឹងបានមកកើតក្នុងភពថ្មីនេះដោយអំពើកម្មដែលអញបានធ្វើយ៉ាងនោះយ៉ាងនោះអាចដើម្បីរលឹកជាតិឃើញបាន10ជាតិ20ជាតិ100ជាតិ1000ជាតិ100000ជាតិច្រើនយ៉ាងណាក៏នៅក្នុងសេចក្តីប្រកាន់ថាខ្លួនអញធ្លាប់បានកើតហើយក្នុងកាលមុនមកយ៉ាងនេះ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 ហើយនឹងអញ្ចឹងការដែលមានតំណែងដឹកអញ្ចឹងរឿងនឹងឈ្មោះថាបព្វថុជនអាស្រ័យវត្តដាក់នឹងមានអញ្ចឹងណាទៀតមិនមែនជាដំណើរទៅកាន់ព្រះនិព្វានឡើយដូច្នេះបុគ្គលដរាបណាដែលនៅមានសាសតៈតិដ្ឋិតិដ្ឋិនេះជាអកុសលមិនរារាំងតាមសួរទេប៉ុន្តែមិនអាចមានដំណើរទៅកាន់ព្រះនិព្វានបានឡើយដរាបណាដែលមិនគន់ដែលមិនតន់កំចាត់កំចាយលះបង់នៅសាសតៈតិដ្ឋិនេះឲ្យអស់ពីសន្តានអានឹងទៅនៅត្រាច់អង្គត់ទៅក្នុងវត្តសង្សារអញ្ចឹងណាទៀតដូច្នេះនៅក្នុងការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាប្រកាសណាគុណម្ចាស់ញាតិញោមពុំបានឃើញមានសត្វបកលទូលខ្លួននៅក្នុងរូបក្នុងវេទនាក្នុងសញ្ញាក្នុងសង្ខារក្នុងវិញ្ញាណឡើយនឹងបើក្នុងបច្ចុប្បន្ននឹងសត្វបកលទូលខ្លួននឹងពុំមានក្នុងបញ្ញាខណ្ឌហើយតើមានទូលខ្លួននឹងទៅកាន់បរលោកទេពេលមាននៅគំនិតយល់ប្រកាន់ថាខ្លួនយើងនឹងទៅកាន់បរលោកមានទេអត់អត់ទៀនអត់នឹងអត់អត់មានការយល់ខុសមកពីអីមកអំពីអាស្រ័យសេចក្តីថាបញ្ញាបានឃើញច្បាស់ក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលមានការកើតនិងរលត់ក្នុងបច្ចុប្បន្ននេះពុំមែនជាសត្វបកលទូលខ្លួនដូច្នេះគឺថាសូមចាំបាច់និយាយដល់ទៅដំណើរទៅបរលោកថាខ្លួននឹងទៅកើតទៀតនោះសូម្បីតែក្នុងបច្ចុប្បន្នហ្នឹងពុំមានខ្លួនយើងស្រាប់ទៅហើយការដែលកំចាត់បងនៅសាសតៈតិដ្ឋិជាមួយគ្នានឹងអុឆេតៈតិដ្ឋិឲ្យអស់ពីសន្តានពុំមាននៅកថានុស័យយ៉ាងនេះគឺដំណើររបស់ព្រះគុណម្ចាស់ទៅកាន់ព្រះនិព្វានយ៉ាងនេះឯងដោយដំណើរទៅកាន់ព្រះនិព្វាននោះពុំមែនជាការដែលចុតិបដិសន្ធិទេពុំមែនជាភពដតីពុំមែនជាលោកដតីឡើយគឺថាដំណើររបស់ព្រះគុណម្ចាស់ញាតិញោមដែលចេញចាកអំពីភពគឺទៅតាមផ្លូវនៃបញ្ញាដែលកើតមកពីការចម្រើនសតិប្បដ្ឋានទៀតប្រកាសណាប្រគុណម្ចាស់កាលដែលមិនប្រកាន់ថាខ្លួនកើតមានក្នុងបច្ចុប្បន្ននេះមិនប្រកាន់ថាមានខ្លួនទៅកាន់បរលោកនេះឈ្មោះថាប្រគុណម្ចាស់កាត់ផ្ដាច់នៅវត្តដាក់បានទៅតាមកម្លាំងនៃអរិយមគ្គទៀតគុណម្ចាស់រមែងចែងចាក់នៅវត្តដាក់ដែលមានគ្រឿងវិល3ប្រការគឺនៅក្នុងកិលេសវត្តដាក់កម្មវត្តដាក់និងវិបាកវត្តដាក់ព្រោះបញ្ញាបានឃើញថាសូម្បីកិលេសវត្តដាក់ក៏ជាសង្ខារធរនឹងកម្មដែលកើតអំពីកិលេសជាកម្មវត្តដាក់ក៏ជាសង្ខារធរវិបាកដែលជាវត្តដាក់កើតអំពីកម្មក៏ជាសង្ខារធរប្រកាសណាប្រគុណម្ចាស់ពុំមាននៅក្នុងវត្តដាក់3នេះឡើយនឹងហើយគឺជាដំណើរដែលចេញអំពីវត្តដាក់ដោយអំណាចបញ្ញាណាទៀតនឹងគឺសម្មាទិដ្ឋិដែលជាផ្លូវនាំគុណម្ចាស់ញាតិញោមចេញអំពីវត្តដាក់កាលណាបើមិនមានអុឆេតៈទិដ្ឋិមិនមាននៅសាសតៈទិដ្ឋិទាំងពីរនេះហើយប្រគុណម្ចាស់មានផ្លូវចេញអំពីវត្តដាក់នឹងឯងហើយអញ្ចឹងកណ្ណាគុណម្ចាស់ញាតិញោមបងប្អូននិងខ្ញុំកណ្ណាខ្ញុំបាទនឹងដែលខំប្រឹងសម្ដែងសង្កត់សង្កិនដោយមិននឹកឃើញថា
នឹងជ្រោតកាត់សេចក្តីទៅឲ្យបានច្រើនយ៉ាងណាគឺស្រង់យកចំណុចសំខាន់នៃព្រះធរៈគាថានៃព្រះមហាកច្ចាយនៈដែលសម្ដែងសូម្បីតែនៅក្នុងរឿងកម្មជាផៅពងគឺជាការសម្ដែងឲ្យបានឃើញឲ្យបានជាក់ច្បាស់ទៅតាមដំណើរដែលលោកបានទទួលការវិសាជនាឆ្លើយអំពីព្រះដ៏មានពុភៈអំពីរឿងសម្មាទិដ្ឋិនេះដូច្នេះនៅក្នុងសេចក្តីនេះប្រកាសណាគុណម្ចាស់ទៀតការដែលព្រះអរិយបុគ្គលលោកអាចមានកម្មសកតាញាណគឺបញ្ញាឃើញថាសត្វលោកប្រព្រឹត្តទៅតាមអំណាចកម្មមានកម្មជាផៅពងសត្វលោកជាអ្នកទទួលនៅមរតកអំពីកម្មការដែលឃើញច្បាស់យ៉ាងនេះក៏ព្រោះតែអាស្រ័យបច្ចយៈបរិគ្គហញាណដែលជាវិបស្សនាញាណមួយចំណែកនាំឲ្យបានឃើញអំពីការប្រព្រឹត្តទៅនៃសត្វលោកព្រោះអាស្រ័យកម្មបើអញ្ចឹងមានយល់ឃើញថាសត្វលោកយើងនឹងស្លាប់ទៅកើតទៀតយ៉ាងម៉េចទៀតនឹងពីព្រោះអីពីព្រោះបញ្ចក្ខន្ធនេះឯងជាធម្មជាតិអស់ទៅសូន្យទៅជាធម្មតាមានសត្វបកលទូខ្លួនយើងឯណាទៅកើតទៀតនឹងអញ្ចឹងប៉ុន្តែនឹងថាខ្លួនយើងស្លាប់ទៅសូន្យមានខ្លួនយើងស្លាប់ទៅសូន្យឯណានឹងពីព្រោះថារឿងវត្តដាក់ដែលប្រតិទៅជាវិបាកវត្តដាក់ហ្នឹងអាស្រ័យមានកម្មជាបច្ច័យនឹងដូច្នេះសរុបសេចក្តីទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការកើតឡើងនៃលោកនឹងបញ្ញាអរិយសាវកបានឃើញច្បាស់អំពីការកើតឡើងនៃលោកដូចជាអវិជ្ជាតណ្ហាឧបាទានកម្មដែលជាបច្ច័យនាំឲ្យកើតឡើងនៅផលនៅវិបាកព្រឹត្តទៅជាវត្តដាក់នឹងយ៉ាងណាយ៉ាងណារមែងកាត់ផ្ដាច់នៅការយល់ឃើញថាមានសត្វបកលនឹងឯងស្លាប់ទៅគឺអសូរនឹងព្រោះឃើញការកើតឡើងនៃលោកហើយក្នុងការនេះក៏បានឃើញច្បាស់ថាចំពោះអវិជ្ជាគឺពុំមែនជាសត្វបកលទូខ្លួនណាឡើយគឺជាប្រភេទនៃសង្ខារធម៌មួយយ៉ាងដែលនឹងត្រូវវិនាសបាត់ទៅដោយអំណាចពន្លឺនៃបញ្ញាព្រោះសភាពងងឹតគឺអវិជ្ជានេះត្រូវខ្ចាត់បាត់អស់ទៅនៅពេលដែលពន្លឺវិជ្ជាកើតឡើងកាលណាបើវិជ្ជាកើតឡើងហើយអវិជ្ជាខ្ចាត់បាត់អស់ទៅអញ្ចឹងតណ្ហាឧបាទាននឹងឯងពុំមែនជាសត្វបកលខិតខេទៀងទាត់នៅឯណាតណ្ហាឧបាទានក៏ពុំមានដែរព្រោះបានជាច្បាស់ក្នុងនាមរូបសពគ្រប់ដែលពុំមានខ្វះក្នុងការកើតឡើងគ្រប់គ្រាន់ក្នុងការរលត់និងតណ្ហាឧបាទានពុំមានហួងហែងប្រយុទ្ធប្រតោងប្រកាន់ក្នុងនាមរូបដែលកើតនឹងរលត់យ៉ាងនេះអានឹងឈ្មោះថាជាការរលត់ទៅនៃតណ្ហានិងឧបាទានព្រោះវិជ្ជាកើតឡើងនឹងកាលណាបើពុំមានហួងហែងនាមរូបហើយសកម្មភាពដែលធ្វើនៅអំពើទាំងឡាយផ្សេងៗដើម្បីសម្រេចតាមសេចក្តីប្រាថ្នានោះសកម្មភាពនឹងក៏ពុំមានដូច្នេះសកម្មភាពនឹងគឺជាធម្មជាតិដែលវិនាសណាទៀតដែលរលត់ដែលនិរោធគឺសកម្មភាពដែលជាវត្តដាក់នោះបានដល់កុសលកម្មនិងអកុសលកម្មជាព្រះខេណាស្រប់ព្រះខេណាស្រប់លោកពំបានធ្វើនៅអភិសង្ខាទាំងឡាយឯណាដែលជាបុណ្យឬជាបាបនឹងព្រោះព្រះខេណាស្រប់ហ្នឹងបានកំចាត់បង់នៅអវិជ្ជាតណ្ហាឧបាទានអស់ហើយដូច្នេះគឺថាព្រះខេណាស្រប់រមែងស្ងប់ដោយអភិសង្ខានឹងអញ្ចឹងដូច្នេះប្រកាសណាគុណម្ចាស់សូម្បីមិនមែនជាព្រះអរហន្តខេណាស្រប់ក៏ដោយនៅក្នុងវិបស្សនាញាណដែលព្រឹត្តទៅអាចតែបីឃើញទាំងឃើញការកើតឡើងនៃលោកហើយឃើញការវិនាសទៅនៃលោកដោយពុំសង្ស័យពុំងឿងឆ្ងល់នឹងសូម្បី
ពុំតន់ជាប្រខៃណាស្រាប់ក៏អាចមានឱកាសឃើញការកើតឡើងនៃលោកកំចាត់បងនៅឧច្ឆេតតិភិឃើញការវិនាសទៅនៃលោកក៏រមែងមានឱកាសដើម្បីកំចាត់បងសតតតិភិនឹងចឹងតាំងនៅក្នុងសមាតិភិដែលជាបដិបទានំបកណាគុណម្ចាស់ចេញចាក់ភពនឹងចឹងដូច្នេះបើនៅសង្ស័យនៅឆ្ងល់គឺអាចសង្ស័យអាចឆ្ងល់ថាបើសត្វលោកស្លាប់ទៅពុំមែនសូន្យទេវាមានតែស្លាប់ទៅកើតទៀតនឹងចឹងប៉ុន្តែនៅក្នុងសមាទិដ្ឋិនេះបដិសេធការយល់ឃើញទាំងពីរយ៉ាងពីព្រោះអីពីព្រោះសមាទិដ្ឋិនេះឃើញការកើតឡើងនិងការរលត់ទៅនៃលោកសត្វបកលកើតនិងរលត់ពុំមានឡើយនឹងពុំមានសត្វបកលកើតហើយរលត់ទេណាទៀតគឺការកើតឡើងនៃលោកគឺជាសង្ខារលោកហើយនឹងការវិនាសទៅនៃសង្ខារលោកនឹងដូច្នេះសរុបសេចក្តីនៃសម្មាទិដ្ឋិទៅគឺសត្វលោកនឹងពុំមានក្នុងរូបក្នុងវេទនាសញ្ញាសង្ខារវិញ្ញាណសរុបសេចក្តីទៅសត្វលោកពុំមានហើយនៅពេលដែលសត្វលោកមិនមាននឹងឯងឃើញទេនៅពេលដែលសត្វលោកមិនមាននឹងគឺមិនមានស្រាប់ហើយប៉ុន្តែបញ្ញាបានឃើញនៅពេលដែលបញ្ញាបានឃើញសត្វលោកមិនមានក្នុងការកើតឡើងនិងការរលត់ទៅនៃសង្ខារលោកនោះបញ្ញាដែលឃើញនឹងកំចាត់បងនៅទិដ្ឋិទាំងពីរប្រការហើយបញ្ញានឹងឯងដែលឈ្មោះថានាំបកណាប្រគុណម្ចាស់ញាតិញោមចេញចាក់ភពនាំចេញយ៉ាងម៉េចចុះមានប្រគុណម្ចាស់ញាតិញោមយ៉ាងម៉េចទៅទៀតទៀតកាលដែលនៅមានទិដ្ឋិនៅមានសេចក្តីប្រកាន់អានេះគឺវាខ្លួនយើងហ្នឹងអញ្ចឹងថាយើងស្លាប់ទៅយើងទៅកើតទៀតក្នុងភពតូចភពធំយ៉ាងនេះជានោះតាមអំពើកម្មដែលបានធ្វើហើយទាំងដែលយើងឆ្លប់កើតហើយអំពីអតីតនឹងយ៉ាងណាអញ្ចឹងយើងក្នុងបច្ចុប្បន្ននេះកើតមកដោយសារយើងបានធ្វើបុណ្យបានកើតមកជាមនុស្សដោយចិត្តប្រកាន់អញ្ចឹងហើយយើងនឹងទៅកើតទៀតយ៉ាងណាកាលណាដែលយើងមិនតាន់អស់តណ្ហាយើងនឹងត្រូវកើតទៀតត្រាច់អង្គត់ក្នុងវដ្តសង្សារវានៅក្នុងសេចក្តីប្រកាន់ឃើញទៅសត្វប្រកលទួលខ្លួនមានអញ្ចឹងការត្រាច់រង្គត់នឹងនៅក្នុងវដ្តដាក់ហៅថាបថុជនអាស្រ័យវដ្តដាក់នឹងដែលមានបថុជនអាស្រ័យវត្តដាក់នឹងបរមត្ថធម៌មកអំពីមានសកាយតិដ្ឋិណាទាំងបើពុំមានសកាយតិដ្ឋិទេនាមបញ្ញត្តិថាបថុជនអាស្រ័យវត្តដាក់ក៏អត់មានដែរដូច្នេះជាមួយគ្នានឹងការរំលត់សកាយតិដ្ឋិហ្នឹងបកណាប្រគុណម្ចាស់ញាតិញោមក៏ឃ្លាតផុតចាកវត្តដាក់ក្នុងមួយខណៈនៃអរិយមគ្គដែលកើតឡើងទាំងក្នុងសតាបត្តមៈដែលកើតឡើងមួយខណៈហ្នឹងបកណាប្រគុណម្ចាស់ក៏រមែងឆ្ងាយចាកវត្តៈអ្នកដែលឆ្ងាយអំពីវត្តៈរមែងបានដល់នៅព្រះនិព្វានណាទៀតនឹងអញ្ចឹងដូច្នេះក្នុងដំណើរដែលប្រគុណម្ចាស់ញាតិញោមបងប្អូនប្រព្រឹត្តបរិបត្តិនៅធម៌ដល់សំគួរតាមធម៌បកណាប្រគុណម្ចាស់ញាតិញោមបងប្អូនស្រីប្រុសនឹងឯងនឹងអាចមាននៅសមាទិដ្ឋិដែលជាផ្លូវនាំចេញអំពីមិច្ឆាទិដ្ឋិទាំងឡាយក្នុងលោកហើយបកណាប្រគុណម្ចាស់ក៏អាចរួចខ្លួនបាននឹងហើយកាលដែលដល់ព្រះនិព្វានហើយក៏រមែងបានឃើញនៅព្រះនិព្វានហ្នឹងជាទីពឹងជាមលុបជាជំរក់ដល់ប្រសើរជាទីពួនរួចផុតអំពីជរានិងមរណៈរួចផុតអំពីអ្វីដែលសម្រាប់ទាស់ចិត្តអ្វីដែលគួរឲ្យមានសេចក្តីខ្វាយខ្វល់រវល់សពគ្រប់ប្រការនឹងការនឿយហត់យ៉ាងណាយ៉ាងណាកិច្ចការងារក្នុងលោកនេះកណាគុណម្ចាស់ញាតិញោមក៏បានជ្រាបថានឹងកន្លងផុតនៅអ្វីៗទាំងអស់ក្នុងលោកទៀតព្រោះបានចូលទៅដល់បានទីពឹងគឺព្រះនិព្វានមិនខ្វាយមិនខ្វល់មិនរវល់នៅរឿងក្នុងលោកដែលថានឹងត្រូវរវល់យ៉ាងនេះនឹងត្រូវលំបាកយ៉ាងនោះចង្អៀតចង្អល់យ៉ាងណា
ប្រកាសណាប្រគុនម្ចាស់អាចដើម្បីកន្លងផុតអំពីការខ្វាយខ្វល់អំពីការរវល់អំពីការតាមតឹងព្រោះប្រគុនម្ចាស់ញាតិញោមបានទីពឹងទៀតគឺព្រះនិព្វានដែលប្រគុនម្ចាស់ញាតិញោមកន្លងផុតនៅវិស័យរបស់មេគឺវត្តដាក់នេះមានបដិបទាគឺសមាធិភិគឺមិនឃើញតែមានទួលខ្លួនក្នុងការកើតនិងការរលត់នឹងចឹងក្នុងការនឹងដែលប្រកាសណាប្រគុនម្ចាស់អាចដើម្បីកាត់ផ្ដាច់បាននៅអនុស័យកិលេសទៅតាមលំដាប់នៃអរិយមគ្គទាំងប្រកាសណាគុណចាស់ញាតិញោមបងប្អូនទាំងនៅក្នុងព្រះធម៌ដែលព្រះរាមាភិមានប្រកដីសំដែងមានប្រកដីបើកបង្ហាញជាអវាទរឿយរឿយគឺប្រព្រឹត្តទៅដើម្បីសត្វលោកនឹងឯងមិនមានការឈ្លោះប្រកែកទាស់ទែងគ្នាមានប្រកដីប្រព្រឹត្តទៅដើម្បីមិនកាន់ដំបងមិនកាន់សត្រាមិនពោលនៅពីញុះញង់ត្រកោះបោះបោកឯងមិនអាហងគឺថាចិត្តទីរំលត់នៅបាបអកុសលធម៌ទាំងឡាយផ្សេងផ្សេងសពគ្រប់ប្រការគឺព្រះសាស្តាមានប្រកដីជាអវាទទូមានរឿយរឿយដើម្បីប្រយោជន៍អីដើម្បីការរួចផុតចាក់ទុកទាំងពួងរបស់សត្វលោកហ្នឹងគឺត្រូវទៅតាមផ្លូវនៃសម្មាទិដ្ឋិនេះឯងនឹងដែលអាចរួចផុតអំពីវត្តដាក់បានព្រោះលះបង់នៅសេចក្តីប្រកាន់ថាខ្លួនមានហ្នឹងអញ្ចឹងកាលណាបើលះបង់នៅសេចក្តីប្រកាន់ថាខ្លួនមានហើយនឹងយល់ថាខ្លួនស្លាប់ទៅសូន្យឬខ្លួនស្លាប់ទៅកើតទៀតឬនឹងវិនិច្ឆ័យខ្លួននឹងយ៉ាងណាយ៉ាងណីក្នុងភព3នេះពុំមានឡើយព្រោះហេតុតែមិនប្រកាន់ថាមានខ្លួនហ្នឹងអញ្ចឹងកណ្ណាគុណចាស់អាចដើម្បីត្រាស់ដឹងនៅសច្ចធម៌ទាំងដែលព្រឹត្តទៅជាទុក្ខសច្ចៈនិងសមុទយសច្ចៈដែលជាវត្តដាក់នឹងយ៉ាងណាហើយក៏អាចដើម្បីជាច្បាស់នៅវិវត្តដាក់គឺព្រះនិព្វានហើយនឹងមគ្គដែលជាវិវត្តដាក់កណ្ណាគុណម្ចាស់ជាច្បាស់ក្នុងសច្ចធម៌ទាំងនឹងដែលជាទិសដៅសំខាន់បំផុតក្នុងការប្រព្រឹត្តបរិបត្តិធម៌ក្នុងព្រះពុទ្ធសាសនាព្រះកណ្ណាគុណម្ចាស់អាចដើម្បីមានទីពឹងដ៏ច្បាស់ជាទីពឹងដ៏ផ្សេងនិងជាទីពឹងដ៏ឧត្តមដែលអាចរួចផុតចាកអំពីការខ្វាយខ្វល់ការរវល់ការចង្អៀតការចង្អល់ការតក់ស្លុតការក្តៅក្រហាយនិងការដែលប្រតិចាកទីពឹងក្នុងលោកនេះគឺថាអាចរួចផុតបានព្រោះទីពឹងដ៏ផ្សេងនឹងឯង